តាំងថាគាត់ណយនឹងរំលត់ខាននំពីនដោយជ្រីចោរំរីតន្ត្រៀនមកបដាច់សង្ខាសង្ខាពុទ្ធទីគួរអាសោចិត្តអណិតម៉ែអង្គ5 4ខែ
កូនចំម៉ែចំណាំសំលេងកូនតអត់ដូចបនដាំសាងសាំទ្រូងម៉ែឡងកាត់ដំណងនៃលោហិតប្រដិដាយអរាដោព្រះធម្មដល់កំខ្វល់ការងារស្ដាប់ធម៌មួយត្រីក្រនជានេះប្រុសស្រីសូមស្ដាប់ទេស្នាអញ្ជើញចូលមកស្ដាប់ធម៌មនមកដល់ហើយចូលយើងត្រៀមខ្លួនកំកំតើអោអោលោកអើយ
សូមតាំងចិត្តស្ដាប់ព្រះធម៌កំមរត្រក្រៃណាំព្រះពុទ្ធត្រង់ប្រាំសំដែងថាអ្នកដែលបានស្ដាប់រងធំមីហអង្វកីរមែងអស់ទៅព្រះធរៈហើយភ្លឺចាំងចាញ់រាំងស្មៃដល់សែងព្រះសូរិយាញាងជន់លោកីព្រមអាត្មាព្រួញពីមនីមនីបង្គំវន់ទីស្ដាប់ព្រាងខព្រាងខជាយានដល់អត់ដំនំផ្លូវនាងខំធ្វើបន់ប្រប័យអនដែរត្រសែតផាត់ទុកភ័យរួយពីអវជ័យក្តីតក
រាំងពុតបរិងណាពៀនតើព្រាំងធោគង់នៅជាធម្មតាជន់ខំត្រង់ត្រាត់ស្ដាប់ដែងស្នានឹងបាហើយនឹងនឹងកំបណ្ដោយចិត្តណាមិនត្រូវប្រព្រឹត្តតាមទំលាប់ស្ដាប់ព្រះសັດធម៌កាត់អាភពសាបជាប់នេះស្អីនឹងសាសនាអើយដល់អញសបាយតំតងអើយនឹងបងអើយបងបានអីកាច់ប្រងអើយកងអត់ស្បាយណាអើយលំបាកទុក
Oh,
Mẹ nói gì?